អញ្ចឹងអកលនេះគឺសទ្ធាចេះឆ្នាំរបស់គឺវិសិទ្ធមិនសនិងយុវស្រីហ៊ីមិនហួយក៏មានបំតាមបទរិទ្ធផងដែរទីទីហើយបានសង្កេតដល់អកលនិងអកលពីខ្លួនរបស់ចំណោមអញ្ចឹងក្នុងវត្តអារាមរបស់ខ្ញុំថាគឺថាគេអង្គការរបស់របរໄວមួយហើយគឺយើងតែងតែអកលគឺជាដល់បាញ់ចូលមហោទូលហានឆាំងអ្នកទេ